បាទសួស្តីអ្នកទាំងអស់គ្នាចំពោះការចូលមកកាន់ XML Tutorial នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការបដូរឈ្មោះឯកសារបានយ៉ាងលឿនហើយនិងរហ័សដោយមិនចាំបាច់ប្រើ keyboard អូខេតោះអ្នកទាំងអស់គ្នាដំបូងសូមចូលទៅកាន់ file ដែលអ្នកចង់បដូរឈ្មោះឥឡូវខ្ញុំចង់បដូរឈ្មោះ file មួយនេះអូខេជំហានដំបូងគឺលោកអ្នកអាចdouble click លើវាយឺតតែកុំលឿនពេកគឺយើងបើក file វិញអូខេ double click លើឈ្មោះរបស់ file ហ្នឹងយឺតឬក៏ចុច F2 function 2ក៏បានដែរបន្ទាប់ពី delete រួចហើយសូម select លើឈ្មោះ file ត្រង់ណាដែលយើងចង់បដូរបន្ទាប់ពី select ហើយសូមចុច mouse ស្ដាំបន្ទាប់មកសូមជ្រើសយកពាក្យ delete បន្ទាប់ពី delete ហើយយើងចុចត្រង់ណាក៏បានដែរតែហាមកុំឲ្យចុចត្រង់កន្លែងយើងបាន edit មិញអរគុណសម្រាប់ការទស្សនាសូមតាមដានវីដេអូបន្តហើយសូមកុំភ្លេចចុច subscribe លើ channel ហ្នឹងផង